សូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ឆាណែលរឿងរ៉ាវតារាខណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាតារាចម្រៀងអភ័ព្វទូចសុនិចផ្ញើសម្លេងពីអាមេរិកជូនជនរួមជាតិខ្មែរតារាចម្រៀងអភ័ព្វកញ្ញាទូចសុនិចដែលត្រូវខ្មានកំភ្លើងបាញ់ប្រហារកាលពីថ្ងៃទី26មួយតុលាឆ្នាំ2003បានដាច់ឲ្យរងរបួសធ្ងន់ ហើយសប្តាហ៍ថ្ងៃកំពុងស្នាក់នៅឯសហរដ្ឋអាមេរិកស្ថិតក្នុងស្ថានភាពពិការនោះថ្មីៗនេះនាងបានផ្ញើសម្លេងពីសហរដ្ឋអាមេរិកជូនជនរួមជាតិខ្មែរដែលធ្លាប់គ្រប់គ្រងនាងស្ដាប់កំសាន្តនៅបទចម្រៀងថ្មីមួយដែលមានចំណងជើងថាកដឹកបាត់ស្នេហ៍ហើយត្រូវបានអ្នកស្ដាប់ទាំងឡាយសរសើរថាសម្លេងនាងនៅតែពីរោះក្រអួនដូចដើមទូចសនិច បានបង្ហោះវីដេអូចម្រៀងថ្មីរបស់នាងបទកដឹកអត់ស្នេហ៍ដែលមានទាំងសាច់ភ្លេងសុទ្ធបែបខារ៉ាអូខេនិងសំនៀងរបស់នាងផ្ទាល់នៅក្នុងទំព័របណ្ដាញសង្គម Facebook របស់នាងនៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2020 ជាមួយសំណេរថាសូមបងប្អូនច្រៀងលេងកំសាន្តលំហែអារម្មណ៍ទាំងអស់គ្នាជាមួយនឹងភ្លេងសុទ្ធបទចម្រៀងថតថ្មីរបស់នាងខ្ញុំមួយបទទៀតនៅក្នុងឆ្នាំ2020នេះ ដែលមានចំណងជើងថាកដឹកបាត់ស្នេហ៍ដែលនិពន្ធបទភ្លេងដោយលោកបូទីនិងនិពន្ធទំនុកច្រៀងដោយលោកបូរ៉ាកញ្ញាទូសនិចសរសេរបន្ថែមថាជម្រាបសួរលោកជ័យលោកតាអ៊ំពូមៀមិញបងប្អូនក្មួយៗទាំងអស់គ្នាជិតទីនឹករលឹកសូមបងប្អូនចូលរួមស្ដាប់កំសាន្តលំហែអារម្មណ៍ទាំងអស់គ្នាជាមួយនឹងបទចម្រៀងថតថ្មី របស់នាងខ្ញុំមួយបទទៀតនៅក្នុងឆ្នាំ2020នេះដែលមានចំណងជើងថាកដឹកបាត់សង្សារសូមអរគុណចំពោះការគាំទ្រនិងការលើកទឹកចិត្តរបស់លោកជាលោកតាអ៊ំពូមីមិញបងប្អូនក្មួយៗទាំងអស់គ្នាមកដល់នាងខ្ញុំដែលធ្វើឲ្យនាងខ្ញុំកាន់តែមានកម្លាំងចិត្តច្រើនថែមទៀតនឹងថតបទចម្រៀងថ្មីៗជូនដល់បងប្អូនទាំងអស់គ្នាបានសម្រាប់ តែសូមកុំភ្លេចសាប់ស្ក្រេបឡាយនិងសៀវីដេអូរបស់នាងខ្ញុំឲ្យបានគ្រប់គ្នាផងណាសូមអរគុណចំពោះការចូលរួមនិងគាំទ្រនាងខ្ញុំស្រឡាញ់និងនឹករលឹកដល់បងប្អូនទាំងអស់គ្នាឡាវ បាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានពាក់ព័ន្ធនឹងកញ្ញាទូសនិចដែលបានផ្ញើសម្លេងពីសហរដ្ឋអាមេរិកមកជូនជនរួមជាតិខ្មែរយើងជាទីសន្តាប់ផងដែរ បាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងសម្រាប់ Channel ខ្ញុំបាទផងដើម្បីទទួលបាននូវវីដេអូផ្សេងទៀតពាក់ព័ន្ធនឹងព័ត៌មានរបស់តារាទាំងក្នុងនិងក្រៅប្រទេសបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា